ក៏សូមបញ្ជាក់ជូនអង្គសម័យក៏ដូចជាប្រជាពលរដ្ឋកម្ពុជាផងដែរថាបើទោះជាកម្ពុជាព្យាយាមដោះស្រាយបញ្ហាព្រំដែនដោយសន្តិវិធីតាមយន្តការបច្ចេកទេសនៅផ្អែកលើមូលដ្ឋានច្បាប់អន្តរជាតិក៏ប៉ុន្តែកម្ពុជារក្សាសិទ្ធិនៅក្នុងការការពារបូរណភាពទឹកដីរបស់ខ្លួនតាមគ្រប់មធ្យោបាយរួមទាំងការប្រើប្រាស់កម្លាំងប្រអាវុធបើសិនជាមានការប៉ុនប៉ងរំលោភដែនអធិបតេយ្យភាពរបស់កម្ពុជាដោយប្រើប្រាស់កម្លាំងប្រអាវុធនេះគឺជាការបដិញ្ញាចិត្តរបស់រដ្ឋាភិបាលប្រសិនបើនេះខ្ញុំបានទៅព្រះវិហារជួបជាមួយនឹងមេដឹកនាំរបស់កងទ័ពរបស់យើងដែលឈរជើងនៅទីនោះដែលត្រៀមលក្ខណៈរួចជាស្រេចដើម្បីការពារទឹកដីបូរណភាពទឹកដីរបស់កម្ពុជាមិនមានបំណងនៅក្នុងការឈ្លានពានចូលប្រទេសជិតខាងមិនមានការចង់បានទឹកដីប្រទេសណាសូម្បីតែមួយលីបែនប៉ុន្តែកម្ពុជាបដិញ្ញាចិត្តនៅក្នុងការពារឲ្យបានដាច់ខាតនៅអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់យើងនេះគឺជាការបដិញ្ញាចិត្តរបស់កងទ័ពរបស់យើងនិងកងនគរបាលជាតិរបស់យើងដែលចូលជើងទៅតាមមុខ